ចក្រភពព្រះរាជាណាចក្រកម្ពុជាដោយឡែករដ្ឋាភិបាលបានចំណាយថវិកាជាតិអស់ប្រមាណ780000ដុល្លារអាមេរិកដើម្បីជួយឧបត្ថម្ភចាស់ទំនុកបម្រុងដល់ប្រជាប្រិយក្រីក្រនិងងាយរងគ្រោះប្រមាណ70ចាស់ជាង70ពាន់គ្រួសារដែលស្មើនឹង3លាននាក់នៅក្នុងអំឡុងពេលវិបត្តិជំងឺរាតត្បាត COVID-19 ងារពេលកន្លងមកនេះក្នុងពិធីប្រកាសនឹងចូលកាន់មុខដំណែងថ្មីរបស់លោកភូមិសិទ្ធជាប្រធានមន្ត្រីសង្គមការិច្ចអតីតយុតិជន និងយុវនីតិសម្បទាខេត្តបាត់ដំបងចំនួនលោកគំតេងដែលត្រូវផ្ទែភារកិច្ចទៅកាន់ទីស្តីការក្រសួងកាលពីថ្ងៃទី8ខែកញ្ញាឆ្នាំ2022អគ្គនាយកប៊ុងសូតរដ្ឋមន្ត្រីក្រសួងសង្គមការិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាបានមានប្រសាសន៍ថារាជរដ្ឋាភិបាលកម្ពុជាបានចំណាយលើថវិកាជាតិអស់ប្រមាណ7800លានដុល្លារអាមេរិកទៅលើការឧបត្ថម្ភនិងផ្ដល់សាច់ប្រាក់សុតជូនដល់បងប្អូនប្រជាពលរដ្ឋក្រីក្រ នងេងរងគ្រោះនៅក្នុងអំឡុងពេលដែលកម្ពុជាជួបនៅវិបត្តិ COVID-19 នៅក្នុងអំឡុងរយៈពេល72ចាជាង2ឆ្នាំកន្លងមកនេះដោយគេកត់ចាប់តាំងពីខែមិថុនាឆ្នាំ2020រហូតមកដល់ខែកញ្ញាឆ្នាំ2022នេះឯកឧត្តមសុកលុអភិបាលខេត្តបាត់ដំបងជាប្រធានមន្ទីរសង្គមគិច្ចអតីតយុតិជននិងយុវវិទ្យាសម្បត្តិខេត្តបាត់ដំបងដែលទៅជួយកាយដែលទៅតាមជួយកានដំណ្នៃថ្មី ត្រូវតែខិតខំបំពេញនៅស្នាដៃអស់ពីសមត្ថភាពប្រកបដោយភាពឆ្លៀវវៃនិងបានប្រសពរបរបស់ខ្លួននៅក្នុងការដឹកនាំនិងខិតខំរិះរ ෝග នៅគម្រិតថ្មីនៅក្នុងការឆ្នៃផលិតខ្ពស់ក្នុងការរស់រវើកប្រកបដោយស្មារតីយកចិត្តទុកដាក់ខ្ពស់នៅក្នុងការដឹកនាំជំរញការងារនៅក្នុងស្ថាប័នខ្លួនប្រកបដោយឆន្ទៈនិងការតទួលខុសត្រូវខ្ពស់ជាពិសេសត្រូវបងើកនៅខិច្ចសហប្រតិបត្តិការជាមួយនឹងដៃគូនានានិងស្ថាប័នជំនាញពាក់ព័ន្ធនៅក្នុងខេត្ត ន well. like like ឹងត្រូវបង្កើតនៅស្មារតីរក្សាសាមគ្គីភាពផ្ទៃក្នុងឲ្យបានទូលំទូលាយនឹងត្រូវចេះសហការជាមួយនឹងមន្ត្រីក្រមអាវាទរបស់ខ្លួននឹងមានទំនាក់ទំនងល្អជាមួយនឹងបណ្ដាស្ថាប័នពាក់ព័ន្ធផ្សេងផ្សេងទៀតនៅក្នុងខេត្តផងដែរជាត្រូវបង្កើតនៅប្រសិទ្ធភាពសេវាសុខមាលភាពសង្គមនៅក្នុងការជួយស្រមូលដល់កុមារអាណាថានឹងការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សត្រូវខិតខំបន្តតាមទៀតនៅក្នុងការពង្រឹងពង្រាយ ប្រព័ន្ធសន្តិសុខសង្គមនឹងការអភិវឌ្ឍនៅសមត្ថភាពស្ថាប័នខ្លួននៅក្នុងការគៀងគួរស្វែងរកប្រភពធនធានទាំងផ្នែកបច្ចេកទេសនិងហិរញ្ញវិទ្យាតាមរយៈផ្ការពង្រឹងកិច្ចសហការល្អជាមួយនឹងបណ្ដាអង្គការដៃគូជាតិនិងអន្តរជាតិនានាដែលមាននៅក្នុងខេត្តជានៅក្នុងឱកាសនោះអាយដាមវង្សសោតបានមានប្រសាសន៍ថាកន្លងមករាជរដ្ឋាភិបាលបានខិតខំនៅក្នុងការបើកសាច់ប្រាក់ជាជួនដល់ប្រជាពលរដ្ឋក្រីក្រនិងរងគ្រោះដែល ដែលប៉ះពាល់ដោយសារតើវិបត្តិនៃជំងឺកូវីដ -19 និងផ្ដោការគ្រប់គ្រងដល់ស្រ្តីមានផ្ទៃពោះទាំងមុនចាឆ្លងតន្លេនៅក្រៅឆ្លងតន្លេចាប់ផ្នែកសកលផលិតមេដានិងទិរុខព្រមទាំងបានផ្ដល់នៅបានសមត្ថដើម្បីជួយដល់ប្រជាប្រតិក្រតក្រៅផងដែរអគ្គនាយកបានផ្ដាំផ្ញើនឹងណែនាំដល់គ្រប់អង្គការធម៌មូលដ្ឋានពាក់ព័ន្ធគ្រប់ថ្នាក់ត្រូវតែធ្វើយ៉ាងណាផ្ដល់សេវាចូលគោលនយោបាយរបស់រដ្ឋាភិបាលដែលបានលើកឡើងខាងលើនេះឲ្យមានប្រសិទ្ធភាពតម្លាភាព ឲ្យចំកោដៅពិសេសនៅក្នុងការចោះស្រោកបញ្ជីឈ្មោះជំន្នាក់ក្រីក្រប៉ិតប្រកាសជាមុខសញ្ញាដែលត្រូវជួយឧបត្ថម្ភចាក omp ពីប្រកបដោយសុក្រិតភាពនិងដំឡាភាពផងដែរ